មីស៊ីរុស្ស៊ីធ្លាក់ចំភោជនីយដ្ឋានក្នុងទីក្រុងក្រាម៉ាតូរបស់អ៊ុយក្រែនផ្ដាច់ជីវិតមនុស្ស4នាក់អាញាធិបតេយ្យក្នុងប្រទេសអ៊ុយក្រែនបាននិយាយថាមីស៊ីលពីរគ្រាប់របស់រុស្ស៊ីបានវាយប្រហារទីក្រុងក្រាម៉ាតូដែលស្ថិតនៅភាគខាងកើតនៃប្រទេសកាលពីថ្ងៃអង្គារសប្តាហ៍នេះដោយបានសម្លាប់មនុស្សចំនួន4នាក់ខណៈក្រុមសង្គ្រោះកំពុងស្វែងរកអ្នកនៅជាប់ក្រោមគំនរបែកបាក់នៃភោជនីយដ្ឋានដែលរងការបំផ្លាញនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃពុធទី28ខែមិថុនាឆ្នាំ2023នេះក្នុងចំណោមអ្នកស្លាប់មានក្មេងម្នាក់ខណៈមនុស្សចំនួន42នាក់បានរងរបួសបើតាមក្រុមប្រឹក្សាក្រុងក្នុងទីក្រុងក្រាម៉ាតូសមីស៊ីលគ្រាប់ទី2ត្រូវបានបាញ់ទៅលើភូមិមួយនៅក្បែរក្រុងនោះបណ្ដាលឲ្យមនុស្ស5នាក់ផ្សេងទៀតរងរបួសដោយឡែកអាគារជាច្រើនក្នុងទីក្រុងក្រេមិនឈុកដែលនៅចម្ងាយប្រហែល375គីឡូម៉ែត្រពីភាគកណ្ដាលនៃប្រទេសអ៊ុយក្រែនក៏បានរងនៅការវាយប្រហារដោយមីស៊ីលរបស់រុស្ស៊ីផងដែរប៉ុន្តែមិនមានសេចក្តីរាយការណ៍អំពីអ្នកស្លាប់ឬរងរបួសនោះទេមួយឆ្នាំបន្ទាប់ពីការវាយប្រហារលើផ្សារទំនើបមួយនៅទីនោះប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេលែនស្គីចាត់ទុកការវាយប្រហារនេះថារុស្ស៊ីសមនឹងទទួលការកាត់ទោសពីទង្វើដែលខ្លួនបានធ្វើគូបញ្ជាក់ថាក្រាម៉ាតូសជាទីក្រុងរងការវាយប្រហារជាញឹកញាប់ពីរុស្ស៊ីនិងជាទីក្រុងដ៏សំខាន់មួយនៅភាគខាងលិចតំបន់ដូណេតហើយទំនងជាគោលដៅសំខាន់មួយរបស់រុស្ស៊ីដើម្បីឈ្ពោះចូលទៅទិសខាងលិចក្នុងការចាប់យកតំបន់នេះទាំងមូល